ទស្សនជនជាទីមេត្រីមន្ត្រីសន្តិសុខបោះឆ្នោតជាន់ខ្ពស់ម្នាក់បានប្រាប់សភាអាមេរិកថារុស្ស៊ីកំពុងតែព្យាយាមជួយឲ្យលោកដូណាល់ត្រាំជាប់ឆ្នោតសារជាថ្មីនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលនឹងធ្វើឡើងនៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះមន្ត្រីសន្តិសុខបោះឆ្នោតជាន់ខ្ពស់ម្នាក់នៃសហគមន៍ស៊ើបការណ៍សម្ងាត់ជាតិអាមេរិកបានអះអាងថាសហគមន៍ស៊ើបការណ៍សម្ងាត់ជាតិជឿជាក់ថារុស្ស៊ីកំពុងព្យាយាមលុកលាន់កិច្ចការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះដើម្បីជួយឲ្យលោកដូណាល់ត្រាំជាប់ឆ្នោតសារជាថ្មីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃសុក្រទី21ខែកុម្ភៈឆ្នាំ2020ការលើកឡើងខាងលើធ្វើឡើងនៅក្នុងការផ្ដល់សិក្ខាកម្មបិទទ្វារមួយដឹកនាំដោយមន្ត្រីសន្តិសុខបោះឆ្នោតជាន់ខ្ពស់លោកស្រី Selby Pearsonទៅកាន់គណៈកម្មាធិការស៊ើបការណ៍សម្ងាត់នៃសភាតំណាងរាស្ត្រអាមេរិកកាលពីថ្ងៃទី13ខែកុម្ភៈកន្លងទៅហើយព័ត៌មាននេះត្រូវបានគេរាយការណ៍មុនដោយកាសែត New York Times ដោយឡែកបើតាមប្រភពពីមន្ត្រីម្នាក់ដឹងពីកិច្ចការនេះដែរបានប្រាប់ CNN ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះលោកស្រី Pearson បានបញ្ជាក់កំឡុងផ្ដល់សក្ខីកម្មថាការលុកលាន់ចូលកិច្ចការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020របស់រុស្ស៊ីគឺធ្វើឡើងតាមរយៈការវាយប្រហារព័ត៌មានវិទ្យាឬ Hack ការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនិងការវាយប្រហារព័ត៌មានវិទ្យាលើហេដ្ឋារចនាសម្ព័ន្ធបោះឆ្នោតអាមេរិកលោកស្រីក៏បានប្រមាណដែរថារុស្ស៊ីចង់ឲ្យលោកដូណាល់ត្រាំជាប់ឆ្នោតសារជាថ្មីប៉ុន្តែការជួយលោកត្រាំមិនមែនជាបំណងតែមួយគត់ដែលរុស្ស៊ីចង់បាននោះទេពោលគឺទីក្រុងមូស្គូចង់ឲ្យបង្កចលាចលដល់នីតិវិធីឬប្រព័ន្ធបោះឆ្នោតអាមេរិកទាំងមូលតែម្ដងយ៉ាងណាក៏ដោយការចោទប្រកាន់របៀបនេះត្រូវបានលោកដូណាល់ត្រាំនិងរុស្ស៊ីបដិសេធជារឿយៗក៏បញ្ជាក់ផងដែរថាក្រោយព័ត៌មានខាងលើត្រូវបានចុះផ្សាយលោកដូណាល់ត្រាំត្រូវបានគេរាយការណ៍ថាបានផ្ទុះកំហឹងយ៉ាងខ្លាំងចំពោះការផ្ដោតសក្តិកម្មរបស់លោកស្រី Pearson ដោយព្រួយបារម្ភខ្លាចក្រែងគណៈបកប្រជាធិបតេយ្យនឹងប្រើប្រាស់ព័ត៌មានមួយនេះដើម្បីប្រឆាំងនឹងរូបលោកហើយមិនតែប៉ុណ្ណោះលោកត្រាំផ្ទាល់កាលពីថ្ងៃពុធកន្លងទៅថែមទាំងបានតែងតាំងលោក Richard Greenell ដែលជាអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសអាល្លឺម៉ង់ជានាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ជាតិស្ដីទីថ្មីជំនួសលោក Joseph McClory ផងដែរ